ចាសូមជម្រាបសួរលោកគ្រូក៏ដូចជាលោកគ្រូអ្នកគ្រូដែលជាមិត្តរួមថ្នាក់ A ទាំងអស់គ្នាក្នុងវីដេអូនេះដែរខ្ញុំនឹងមកនិយាយអំពីមេរៀនដែលមានចំណងជើងថា High Quality Classroom Assessment អញ្ចឹងគឺគុណភាពក្នុងការវិយតម្លៃនៅក្នុងថ្នាក់អញ្ចឹងក្នុងមេរៀននេះដែរគឺខ្ញុំលើកយកចំណុចសំខាន់ដែលជាការវិយតម្លៃនៅក្នុងថ្នាក់រៀនធ្វើម៉េចឲ្យមានគុណភាពអញ្ចឹងទាំងអស់គឺមាន8ទី1គឺ clear and appropriate learning target អញ្ចឹងគោលដៅសិក្សាច្បាស់លាស់និងលក្ខណៈថាសមស្របអញ្ចឹងចំណុចទី1ហ្នឹងគោលដៅសិក្សាច្បាស់លាស់មិនដើម្បីឲ្យការវិយតម្លៃនៅក្នុងថ្នាក់រៀនយើងទទួលបានប្រសិទ្ធភាពខ្ពស់ឬក៏មានគុណភាពអញ្ចឹងទី1យើងត្រូវមានគោលដៅច្បាស់លាស់សិនអញ្ចឹងយើងត្រូវដឹងថាដឹងអ្វីទៅដែលជាចំណេះដឹងជំនាញចាហើយនឹងការគិតឬក៏គំនិតអញ្ចឹងគោលដៅសិក្សាសមស្របទៅនឹងកម្រិតរបស់សិស្សអញ្ចឹងចង់បានន័យថាមេរៀនត្រូវតែមានភាពសមមាត្រឬក៏សមតុល្យជាមួយនឹងសមត្ថភាពរបស់សិស្សដែរមិនមែនឧទាហរណ៍ដូចថាកម្រិតសិស្សថ្នាក់ទី5ប៉ុន្តែឲ្យគាត់ទៅសិក្សាបែបស៊ីជម្រៅគឺអាហ្នឹងវាអត់មានវាអត់សមស្របវាមិនស័ក្តិសមនឹងសមត្ថភាពរបស់សិស្សអញ្ចឹងធ្វើឲ្យការបង្រៀនរបស់យើងគឺទាំងការបង្រៀននិងការរៀនគឺមិនមានប្រសិទ្ធភាពទេហើយការវិយតម្លៃក៏ដូចគ្នាដែរហើយទី2គឺ alignment of assessment method and learning target អញ្ចឹងទី2គឺការកំណត់គោលដៅហើយនិងការវិយតម្លៃដែរអញ្ចឹងឧទាហរណ៍ថានៅពេលដែលរៀនចប់គ្រូអាចធ្វើការវិយតម្លៃគាត់វិយតម្លៃលើសិស្សភ្លាមឧទាហរណ៍ដូចជាការដាក់សំណួរជា quiz ឬក៏ជាសំណួរ oral ផ្ទាល់មាត់អីជាដើមដើម្បីប្រកាសថាតើក្រោយពីរៀនមេរៀនហ្នឹងគាត់ទទួលបានអ្វីខ្លះស័ក្តិសមទៅនឹងគោលបំណងដែលយើងបានក្រងទុកឬទេហើយទី3នោះគឺតកតងទៅនឹង validity អញ្ចឹងvalidity នេះដែរគឺសុពលភាពចាសុពលភាពនៅក្នុងនេះវាស្តៀងទៅនឹងចំណុចទី1ដែរឧទាហរណ៍ថាយើងរៀនដល់ចំណុចយើងរៀនដល់ឧទាហរណ៍មេរៀនគណិតអញ្ចឹងរៀនដល់មេរៀនចំនួនដល់ពេលធ្វើតេស្តយើងក៏ត្រូវធ្វើតេស្តអំពីមេរៀនចំនួននឹងដែរឧទាហរណ៍មានចំណុចកខកអញ្ចឹងទៅការធ្វើតេស្តរបស់យើងក៏យើងត្រូវធ្វើតេស្តឲ្យត្រឹម3ចំណុចនឹងដូចគ្នាมันអាចយើងរៀនបានតែ3ចំណុចប៉ុន្តែយើងទៅធ្វើតេស្តសោះឬក៏យើងដាក់ការងារប្រឡងឲ្យគាត់លើសទៅដល់ចំណុចខឬក៏ងអីអញ្ចឹងគឺសិស្សគាត់ធ្វើអត់បានទេហើយបើសិនជាយើងដាក់ខ្វះឧទាហរណ៍ថារៀនដល់ចំណុចកអញ្ចឹងគាត់យើងដាក់តេស្តឬក៏យើងប្រឡងឲ្យសិស្សធ្វើទៅដល់ត្រឹមចំណុចខក៏វាមើលទៅវាមានលក្ខណៈភាពងាយស្រួលសម្រាប់សិស្សខ្លះឯមួយចំនួនអញ្ចឹងទៅព្រោះយើងដឹងថានៅក្នុងថ្នាក់តែតែមានសិស្សចេះសិស្សពូកែហើយនិងសិស្សខ្សោយឬក៏សិស្សមធ្យមអញ្ចឹងហើយអញ្ចឹងបើសិនជាយើងអត់គិតពីសុពលភាពបែបហ្នឹងក៏វាការវិតម្លៃរបស់យើងក៏មិនទទួលបានប្រសិទ្ធភាពដែរចាហើយចូលដល់ចំណុចទី4គឺ reliability អញ្ចឹងក្នុងហ្នឹងដែរគឺតកតងទៅនឹងភាពទុកចិត្តបានឬក៏ភាពម៉ត់ចត់អីអញ្ចឹងទៅចាភាពទុកចិត្តបាននៅក្នុងនេះបានន័យថាម៉េចឧទាហរណ៍ថាការប្រឡងរបស់យើងធ្វើឡើងចំនួនឬក៏តេស្តសាកល្បងរបស់យើងសម្រាប់វាតម្លៃហ្នឹងធ្វើឡើងចំនួនយ៉ាងតិច2ទៅ3ដងអញ្ចឹងទៅប៉ុន្តែសម្រាប់តេស្តឬក៏សាកល្បងលើកទី1ឧទាហរណ៍ថាសិស្សជាប់50% ដល់ពេលលើកទី2សិស្សបែរជាជាប់ត្រឹម40ទៅ30% ដល់ពេលលើកទី3កាន់តែធ្លាក់ចុះអញ្ចឹងវាធ្វើឲ្យអត់មានភាពម៉ត់ចត់ឬក៏ទុកចិត្តបានទៅលើការតេស្តនិងការវិយតម្លៃរបស់យើងឯដោយសារលទ្ធផលទាំង3លើកហ្នឹងគឺមិនមានភាពលក្ខណៈថាបន្ស៊ីគ្នាឬក៏វាគៀកលទ្ធផលវាមានគម្លាតឆ្ងាយពេកអញ្ចឹងធ្វើឲ្យការវិយតម្លៃរបស់យើងមិនទទួលបាន
ประสิทธิภาพผู้ให้ได้สร้างรัฐพาต่างใบนั้นคือมือต้องมีกำเนิดช่างบิคณีจรานเปรตีหอทันเลือกตีมวยหาสมจังเลือกตีปีอาหามวยหาปีจังเตอเลือกตีใบอาใส่ใบใส่บัวจังอันนั้นคือวิกิคณีเป็นมีกำลังลมเอียงติดเหมือนแต่ดอกเปยยังมีกำลังลมเอียงเลือกตีมวยหาสับเลือกตีปีใส่สับหรือก็สับเลือกตีใบอภัยจังคือบันไดแทกาแต่บ่ยังนึกให้ในการวิดำไหนยังนึกคือมันจะรู้บานสถิติไปแซ่ตับพอแต่งใบเหลืองนั่นคือวิมินกำเนิดช่างปีนี้เป็นจะให้ติดบ้วนสมโตติดแปมคือวิญญาณปีเพียบยุติธรรมหรือก็แฟนเนสจึงขนมเนียมยืนจีครูก็เพียบยุติธรรมนี่คือสำคัญใช่ขนมเนียมจีครูเนี่ยแม่ตระแต่มีนเพียบยุติธรรมดาวเอาซะกรุบนี่ใช่มันแมนกระทาซ้ำเนี่ยนี่เรียนกูจมวยขยมเถอะบรรทุกกดชราบรรทุกใบกอดท่วมบานออกกันเอาไว้ให้ซะเสียงที่คนเห็นกูจมวยดังกรุบเสียงขยมอดบรรทุกกดเชิญจังอดมีนกัดจังไงหรือก็กัดแถบจิตใส่คอขนี้ที่เขากดจนจิตเพียแต่จังเต้มีนการเลือกกอดเองจังก็เลยบรรทุกไปจังคือแบบนั้นคือมันมีนประสิทธิภาพของการวิดำไหลในคลองถนัดเรียนเตะให้ตัวตีผมมวยคือใหญ่ปี positive จัง positive นั้นแต่ต้องจมูกหนึ่ง power วิจมีนจัง power วิจมีนก็สำคัญโดยที่ได้แต่ต้องจมูกหนึ่งกาเลิกตึกจัดสอนจังเอาสอนโจรวมการพิบเซนแต่งการศึกษาเรียนโซดแต่งการประลองไอ้เซนจังตือกเป็นจัดดองไงประลองหรือจะจัดดองไงแต่เห็นจังขนาดท่าบนลายสังท่าtập lòng tập xe bán cứ cụ hỏi thẻ ảnh chẳng cứ ọt chẳng tệ cứ lực thực chất nào sao miền tùng độc chất lực luôn ấy đã tương quá thay năng chạy ở chỉ đúng tất cứ lực thực chất quá thì ai xoam cho mùi năng ca bờ lòng rồi có ca tay năng làm bay ở quạt control là đầm bỏ qua đại bàn là ó cũng ai bị đằng ngay bờ lòng cứ con mẹ làm thập hay khai thẹn chân con đạn mẹ làm chẳng phớ trong bờ lòng tệ cha hay thì bó cứ practically chẳng cứ ca ăn vọt không đi đá ca ăn vọt đôi khi này dân thử ở bậc cọt tha ta ca tay ca đã sùng nụ bao giờ nữa vì xạ xong cho mùi nâng pê bì để dân ban cầm nọt tục ọt hai thử bậc cọt tha ta đã sùng nụ nâng tới sơ tầng ọt nó ai thuộc bà này tầng sơ một chút sao cũng thò mặt đá sao sau thì nó sẽ khẳng ta phụ quạt ai thuộc bàn ọt chẳng mình đã tới bao tới sơ khẳng hay đọc bị sơ sau thì nó sẽ một chung quạt vượt bán chẳng vì ọt trầm trời thì hay mình rồi xuống núa ao sao thưa tại hà sập sạch khăn rồi cậu xem sập sạch khăn ấy anh ấy còn mình chỉ ca là vọt đại lọ đại chẳng ca là vọt đại lọ cứ trời kịch mưa từ lơ mà đẹp sao tàng nó không thằng năng từng mối chung với năng bục rùm năng pê bì này ca thưa tay năng đôi khi này hay ở mùi viên tiết có sòng khán ấy tại tông từ năng thôn thiên ấy chỉ đàm trên từ chẳng ưu tiên họ ta là dân khoa khác bàn tay dân trong thua tay tam ở bộ phận digital lên chẳng đôi chiếc mình cả hút mình ấy xem chẳng bàn tay khang là dân ở miết chẳng có dân ở đây ăn bọt mà đây chẳng thật từ lưỡi thôn thiên bao dân là trải hai chừng trong cõi nó cứ tìm bẫy như em bịประสิทธิภาพtrảiประสิทธิภาพสำได้เลยตัวการปราบไปบริก็โดยเฉพาะทุนทีนั้นจังsự điện cho nên trong nói tìm bao lái ô ti ho tha sao mình sâu chỉ miền thôn thiên chẳng là bàn tay dày rút tới tăng sao tăng lá hay năng dương con này to được kia lái bàn tay dương trong phở vậy đại bia lơ vì mà đặc biệt bao giờ có một bạn này được khi bạn lựcในtrong nói tìm bao đôi khi đấy tha là lại dương admin bộ phận digital สำหรับធ្វើឬក៏សម្រាប់បង្រៀនទេដូចចង់ដាក់ជា quiz ឲ្យសិស្សធ្វើអញ្ចឹងយើងអត់មានជា slide ឬក៏ជាឲ្យពួកគាត់មើលក៏វាពិបាកដែរអញ្ចឹងធ្វើអ្វីដែលងាយស្រួលហើយនឹងចំណាយពេលវេលាតិចហើយនឹងចំណាយថវិកាតិចហើយ
บกรวมจมูกนังกาตะบรรทุไอ้ดึกนี่ได้โยจุดตะลึโยจุดตึกดักตะลึกาเอาบรรทุบอสซะมันมีกำได้มันมีพิบลมเอียงให้นังกายแปรเอาไว้ได้เชียกำหอกก้องหรือก็จำนวนขวดแคบบอสซะจึงสรุปแล้วhigh quality high quality assessment classroom assessment นั่นคือមានចំណុចទាំង8ហ្នឹងដែលខ្ញុំបានលើកឡើងហ្នឹងហើយមានចំណុច3ដែលសំខាន់ខ្លាំងនៅក្នុងចំណោមចំណុចទាំង8ហ្នឹងទី1គឺ validity ចាសុពលភាពហើយនឹងទី2គឺ reliability ចាគឺភាពទុកចិត្តឬក៏ម៉ត់ចត់ចឹងទៅហើយនឹងចុងក្រោយគឺ fairness អញ្ចឹងមាន3ហ្នឹងដែលក្នុងចំណោមទាំង8ហ្នឹងគឺសំខាន់ជាងគេសម្រាប់ធ្វើការវិតម្លៃនៅក្នុងថ្នាក់រៀនយើងឲ្យមានប្រសិទ្ធភាពចាអញ្ចឹងសម្រាប់វីដេអូនេះដែរគឺខ្ញុំមានតែប៉ុណ្្នឹងសូមអរគុណនិងជម្រាបលាលោកគ្រូ